ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមតៅហ្សូនបង្អែមមួយមុខនេះគឺងាយស្រួលធ្វើហើយលឿនទៀតអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាសណ្ដែកដែលខ្ញុំអត់ទាន់បានយកទៅដាក់ត្រាំចំណែកឯខាងនេះវិញគឺខ្ញុំបានត្រាំវារយៈពេល2ម៉ោងរួចមកហើយដូច្នេះមុននឹងបងប្អូនយកសណ្ដែកនេះទៅដាក់ត្រាំគឺបងប្អូនត្រូវលាងសម្អាតចេញឲ្យស្អាតសិនរហូតដល់ទឹកនឹងឡើងពណ៌ថ្លាល្អបន្ទាប់ពីដាក់ត្រាំសណ្ដែកនោះរយៈពេល2ម៉ោងរួចហើយគឺបងប្អូនត្រូវយកវាមកលាងទឹកសម្អាតចេញម្ដងទៀតលាងសម្អាតរួចហើយគឺបងប្អូនត្រូវច្រោះទឹកចេញឲ្យអស់ចាឥឡូវនេះគ្រឿងផ្សំរបស់យើងគឺបានត្រៀមរួចរាល់ហើយមានដូចជាសណ្ដែកនឹងចំនួន300ក្រាមគឺខ្ញុំថ្លឹងវានៅពេលដែលវានៅស្ងួតបន្ទាប់មកទៀតគឺជាស្លឹកតើយចំនួន4សន្លឹកអំបិល1ស្លាបព្រាកាហ្វេស្ករស180ក្រាមនិងម្សៅឆាចំនួន6ស្លាបព្រាបាយចានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកខ្ទិះដើម្បីស្រូបពីលើតៅហ្សូនមានដូចជាទឹកខ្ទិះដូងអំបិលបន្តិចហើយនិងស្លឹកតើយ4សន្លឹកតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកសណ្ដែកដែលយើងបានលាងសម្អាតរួចហ្នឹងទៅដាក់ចំហុយរយៈពេល20នាទីហើយដើម្បីឲ្យសណ្ដែករបស់យើងមានក្លិនឈ្ងុយឆ្ងាញ់ល្អគឺយើងត្រូវប្រើស្លឹកតើយនឹងចំនួន2ទៅ3សន្លឹកដាក់ចូលទៅក្នុងសណ្ដែកនោះហើយមុននឹងយើងអាចយកសណ្ដែកនោះទៅដាក់ចំហុយបានគឺបងប្អូនត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាឡើងពុះសិនក្នុងការចំហុយសណ្ដែកគឺបងប្អូនត្រូវប្រយ័ត្នយើងមិនត្រូវចំហុយឲ្យវាហួសពេលវេលាទេបើមិនអញ្ចឹងវាធ្វើឲ្យគ្រាប់សណ្ដែករបស់យើងនឹងបែកអស់ចាឥឡូវនេះសណ្ដែកផុនយើងគឺបានឆ្អិនរួចរាល់ហើយបន្ទាប់ពី20នាទីរួចមកចំណែកឯគ្រាប់របស់វាវិញគឺនៅមូលបានល្អមែនតើអញ្ចឹងគឺយើងអាចទុកវាមួយឡែកសិនបានចាឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកខ្ទិះដើម្បីស្រូបពីលើតៅហ្សូនវិញម្ដងចំពោះបរិមាណរបស់ខ្ទិះដូងនេះគឺអត់កំណត់ទេប្រសិនបើបងប្អូនចូលចិត្តពិសាច្រើនគឺអាចធ្វើឲ្យច្រើនបានដូច្នេះដើម្បីធ្វើទឹកខ្ទិះដូងនេះគឺបងប្អូនត្រូវប្រើស្លឹកតើយចំនួន2ទៅ3សន្លឹករួចហើយដាក់អំបិលបន្តិចបន្ទាប់មកគឺយើងត្រូវកូរវានៅលើភ្លើងរហូតដល់ទឹកខ្ទិះនោះឡើងពុះបានល្អពេលនេះទឹកខ្ទិះដូងរបស់យើងគឺបានពុះហើយអញ្ចឹងគឺយើងអាចលើកវាចុះពីលើភ្លើងរួចហើយទុកវាមួយឡែកសិនបានចាឥឡូវនេះគឺដល់ពេលដែលយើងត្រូវធ្វើតៅហ្សូនហើយអញ្ចឹងជាដំបូងគឺយើងត្រូវយកម្សៅឆាមកលាយជាមួយនឹងទឹកបន្តិចបន្ទាប់មកត្រូវកូរវាឲ្យរលាយល្អនៅក្នុងទឹកនោះចាដើម្បីធ្វើតៅហ្សូនដែលមានបរិមាណសណ្ដែក300ក្រាមហ្នឹងគឺខ្ញុំប្រើទឹកចំនួន1លីត្ររួចហើយគឺត្រូវចាក់ស្ករសចូលទៅអំបិលរួចហើយគឺយើងត្រូវចាក់ម្សៅឆាដែលយើងបានលាយជាមួយនឹងទឹកអំបាញ់មិញហ្នឹងចូលទៅបន្ទាប់មកទៀតគឺយើងត្រូវកូរគ្រឿងផ្សំទាំងអស់នោះឲ្យវារលាយចូលគ្នាបានល្អជាចុងក្រោយគឺយើងត្រូវប្រើស្លឹកតើយចំនួន2សន្លឹកបន្ទាប់មកត្រូវបើកភ្លើងរួចហើយត្រូវកូរវានៅលើភ្លើងនោះរហូតដល់វានឹងពុះបានល្អចាឥឡូវនេះទឹកតៅហ្សូនគឺបានពុះហើយចំណែកឯទឹកវាវិញក៏ឡើងខាប់ដែរប្រសិនបើបងប្អូនចូលចិត្តខាប់ខ្លាំងជាងនេះគឺបងប្អូនអាចបន្ថែមម្សៅឆាបាននៅពេលដែលទឹកតៅហ្សូនពុះរួចហើយគឺបងប្អូនអាចពន្លត់ភ្លើងចង្ក្រានបានបន្ទាប់មកទៀតគឺយើងត្រូវស្រង់ស្លឹកតើយនឹងចេញមករួចហើយគឺយើងត្រូវដាក់សណ្ដែកដែលយើងបានចំហុយឆ្អិនរួចនឹងដាក់ចូលទៅបង្អែមតៅហ្សូននេះគឺត្រូវគ្នាមែនតែនជាមួយនឹងចាក់ខ្វៃអញ្ចឹងបងប្អូនអាចទៅមើលពីរបៀបធ្វើចាក់ខ្វៃនៅក្នុងវីដេអូមុនរបស់ខ្ញុំបានច
ចាឥឡូវនេះបងអែមតៅហ្សូនផនយើងគឺបានរួចរាល់ហើយអញ្ចឹងយើងគ្រាន់តែដួសតៅហ្សូននឹងដាក់ចានរួចហើយលាយជាមួយនឹងចាក់ខ្វៃបន្ទាប់មកទៀតគឺដួសទឹកខ្ទិះដាក់ពីលើវាជាការស្រេចបងអែមតៅហ្សូនមួយមុខនេះគឺយើងអាចញ៉ាំវានៅពេលដែលវានៅក្តៅៗឬមួយក៏យើងអាចយកវាទៅដាក់ក្លាសេក្នុងទូទឹកកកសិនក៏បានដែរចំពោះខ្ញុំគឺខ្ញុំចូលចិត្តយកតៅហ្សូននោះទៅដាក់ក្លាសេក្នុងទូទឹកកកសិនបន្ទាប់មកទៀតបានយកបុកស្រូបជាមួយនឹងខ្ទិះលាយជាមួយនឹងចាក់ខ្វៃចុះចំពោះបងប្អូនវិញចូលចិត្តពិសានៅពេលដែលវានៅក្តៅឬមួយក៏ពេលដែលវាត្រជាក់អញ្ចឹងក៏សូមអរគុណទុកជាមុនចំពោះការឆ្លើយតបត្រឡប់មកវិញហើយក៏សូមអរគុណម្ដងទៀតចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា